អូខេសួស្តីបងឥឡូវយើងចូលទៅដល់មេរៀនតបទៀតគឺយើងសិក្សាអំពីរបៀបនៃការអូសលេខវិញម្ដងណាអូខេអញ្ចឹងឧទាហរណ៍ថានៅពេលដែលបងប្អូនបង្កើតតារាងមួយណាបាទនៅពេលដែលបងប្អូនបង្កើតតារាងមួយឬក៏បងប្អូនចង់អូសលេខអីគឺមានភាពងាយស្រួលទេនៅវា copy នៅក្នុងកម្មវិធី Word ក្នុងកម្មវិធី Word គឺយើងវាយលេខ1លេខ2លេខ3អញ្ចឹងណាយើង enter អញ្ចឹងទៅក៏ប៉ុន្តែនៅក្នុងនេះគឺមានភាពងាយស្រួលនៅក្នុងការអូសលេខមែនទែនទោះថាឥឡូវគឺខ្ញុំនឹងបង្ហាញបងប្អូនអំពីរបៀបនៃការអូសលេខជំនាញចំណុចទី1ណាទី1ខ្ញុំអាចវាយលេខ1បាទហើយខ្ញុំចុច enter បាទលេខ1ហើយចុច enter ហើយខ្ញុំចុចលើកន្លែងនឹងវិញណាបាទចុចលើលេខ1នឹងមកខ្ញុំមកមកលើកន្លែងនេះដាក់ឲ្យចេញចំសញ្ញាលេខបូកឲ្យចេញជាសញ្ញាលេខបូកពណ៌ខ្មៅហើយខ្ញុំចុច key control ណាបាទខ្ញុំចុច key control ឲ្យជាប់ឲ្យចេញសញ្ញាលេខបូកពីរជាន់លើគ្នាបងប្អូនឃើញអានៅខាងលើលេខបូកនោះវាមានលេខបូកទូចមួយទៀតទេអញ្ចឹងយើងចុចម៉ៅឆ្វេងឲ្យជាប់ហើយយើងអូសចុះក្រោមបាទអញ្ចឹងបើសិនកាលណាយើងអូស20យើងយកត្រឹមលេខ20មកបងប្អូនឃើញអាកន្លែងនោះមានលេខ20នៅកន្លែងខាងក្រោមម៉ៅយើងអញ្ចឹងយើងប្រឡែងម៉ៅឆ្វេងមកហើយយើងបលែង control អញ្ចឹងមានន័យថាវានឹងចាប់អូសពីលេខ1លោតដល់លេខ20តែម្ដងរបៀបទី2ទី2យើងវាយលេខ1បាទខ្ញុំចុច enter ខ្ញុំវាយលេខ2ណាហើយខ្ញុំចុច enter ទៀតអញ្ចឹងខ្ញុំមូម៉ៅដាក់លើកន្លែងនេះខ្ញុំ select ពីលេខ1ដល់លេខ2បាទអញ្ចឹងខ្ញុំ select ពីលេខ1ដល់លេខ2ហើយខ្ញុំមូម៉ៅដាក់លើកន្លែងនេះហើយចេញសញ្ញាលេខបូកពណ៌ខ្មៅហ្នឹងខ្ញុំចុចម៉ៅឆ្វេងឲ្យជាប់អូសចូលក្រោមបាទអញ្ចឹងអានេះគឺជារបៀបនៃការអូសលេខទី2ណាបាទមួយទៀតរបៀបនៃការអូសលេខគូណាបាទរបៀបនៃការអូសលេខគូអញ្ចឹងគឺខ្ញុំវាយលេខ2 enter វាយលេខ4ហើយខ្ញុំអូសខ្ញុំ select ពីលេខ2ដល់លេខ4ហើយខ្ញុំមូម៉ៅដាក់លើកន្លែងនេះឲ្យចេញសញ្ញាលេខបូកពណ៌ខ្មៅខ្ញុំអូសវាចុះក្រោមបាទអញ្ចឹងវាចេញលេខគូឲ្យយើងសុទ្ធតែម្ដងណាបាទ2 4 6 8តែម្ដងអញ្ចឹងមួយទៀតគឺរបៀបនៃការអូសលេខសេសកន្លែងនេះគឺយើងវាយលេខសេសមកលេខ1ដល់នេះខ្ញុំវាយលេខ3បាទហើយខ្ញុំចុច enter ទៀតហើយកន្លែងនេះគឺខ្ញុំអូស select ពីលេខ1ដល់លេខ3ខ្ញុំមូម៉ៅដាក់លើកន្លែងនេះចេញសញ្ញាលេខបូកពណ៌ខ្មៅខ្ញុំអូវាមកអញ្ចឹងគឺវាចេញលេខសេសឲ្យយើងតែម្ដង1 3 5 7 9 11 13អូខេអញ្ចឹងគឺវាអូសលេខសេសយើងមួយទៀតឧទាហរណ៍ថាបើសិនជាករណីបងប្អូនវាយលេខ1ហើយតំទៀតខ្ញុំវាយ enter យើងចុចលើកន្លែងនេះយើងបានចុច control ទេយើងអូសមកអញ្ចឹងគឺវាចេញលេខ1តែម្ដងឡើយនេះឧទាហរណ៍ថាខ្ញុំវាយលេខ5ខ្ញុំចុច enter មកខ្ញុំអូសមកកន្លែងនេះបាទគឺវាចេញលេខ5តែម្ដងឃើញទេអាហ្នឹងបើសិនករណីយើងអត់បានវាយពីខ្ទង់ទេហើយមួយទៀតបើសិនករណីយើង select លើវាអញ្ចឹងខ្ញុំមូម៉ៅដាក់លើកន្លែងសញ្ញាលេខបូកនេះហើយយើងអាចចុច control ជាប់យើងអូសវាមកអញ្ចឹងវានៅតែចេញលេខ5ដដែលទេណាបាទអូខេអញ្ចឹងនេះគឺជារបៀបនៃការអូសលេខបាទអញ្ចឹងរបៀបនៃការអូសលេខគឺមានតែប៉ុណ្្នឹងបាទអញ្ចឹងសូមអរគុណច្រើន